เอาละครับพ่อแม่พี่น้องครับมือหนีอเมริกานะครับก็เอาเรือไปจอดที่เขมรนั่นเองครับมือหนีต้องมียังแปลกๆแล้วนะครับเพราะว่าเรือรบของสหรัฐได้มาจอดเทียบท่าเขมรเป็นที่เรียบร้อยแล้วครับก็รอชมการติดตามต่อไปครับว่าเขมรมันจะเอายังไงครับแล้วเราไปฟังเขมรกันครับว่ามันพูดอะไรกันบ้างพี่น้องครับយើងឃ្លាតឆ្ងាយពីគ្នាខ្លះឥឡូវហ្នឹងក៏យើងទាំងឡាយដែលចង់ចូលចតនៅប្រជាជាតិណាចក្រកម្ពុជាយើងនេះអញ្ចឹងយើងធ្វើបានហើយយើងបើកចំហចាប់ពីពេលនេះតទៅឲ្យចូលទាំងអស់មិនថានាវាអាមេរិកមិនថាអូស្ត្រាលីជប៉ុនឬនាវាណាដែរដែលចង់ចូលចតនៅប្រទេសកម្ពុជាយើងនេះ